មន្ត្រីប្រធានខេត្តកោះកុងចុងរឺរើខ្ទោមបានទៅស្កាត់ការកាប់ព្រៃម័យរត់ជាអនាថាបត័យធ្វើជាកម្មសិទ្ធិនៅឃុំថ្មសសង្កបូទុមសាគរ លោកវ៉ាន់សុកនិមអនុប្រធានមន្ត្រីបរិធានខេត្តកោះកុងក្រុមការสำรวจสำรวจដោយលោកអេងច័ន្ទភារាប្រធានអាជ្ញាអមសាលាដំបូខេត្តនៅថ្ងៃទី25ខែសីហាឆ្នាំ2021បានដឹកនាំក្រុមការងារមន្ត្រីការពារឧសៀនជាកម្លាំងអาวุธហាត់ខេត្តចុះរុះរើផ្ទ ோம் ចំនួន27ផ្ទ ோம் សាងសង់អាណាថាបត័យគំតិចរបងលួសរ័ព្ទ10ម៉ែត្រនិងដំណាំខុសច្បាប់មួយចំនួនស្ថិតនៅចំណុចអូរយោយ៉ានីយមការក្នុងភូមិសាសចំឡងកឃុំថ្មស បំតំសាគ លោកវ៉េបសុកនិមបានបានដឹងថាការចោះអនុវត្តវិធានការរបស់មន្ត្រីបរិខានខេត្តទៅជន់ខលខូចដែលបានកាប់ទុនត្រៀមនិងសាងសង់ផ្ទ ோம் លើដីតំបន់កាពីឧសៀនជាតិជាអាណាថាបត័យដែលគ្មានការអនុញ្ញាតពីអាជ្ញាធរនោះទេកម្លាំងមន្ត្រីបរិខាននឹងកាពីឧសៀនជាតិខេត្តត្រូវមានវិធានការទប់ស្កាត់កាពីមិនអនុញ្ញាតឲ្យគាត់ធ្វើការកាប់ទុនត្រៀមនិងសាងសង់តាមអង្គើចិត្តបន្តទៀតនោះឡើយពីព្រោះដីតំបន់ភូមិសាស្ត្រនេះគឺជាដីរបស់រដ្ឋជាដីតំបន់កាពីរបស់ឧសៀនជាតិដូច្នេះយើងត្រូវតែអនុវត្តច បន្តມັນឲ្យរីករាយដល់បន្តទៀតឡើយហើយព្រៃតំបន់នេះជាតំបន់អូសានជាតិស្ថិតនៅតំបន់កាពី អនុប្រធានមន្ទីរប្រដ្ឋានខេត្តកោះកុងបានបានបញ្ចាំទៀតថាមុននឹងឈានដល់ការអនុវត្តច្បាប់របស់មន្ទីរប្រដ្ឋានខេត្តគឺបានជូនដំណឹងជូនរដ្ឋបាលខេត្តរួចរាល់អស់ហើយដើម្បីសូមការឯកភាពចំពោះអនុវត្តវិធានការចោររុះរើផ្ទំសាងសង់អនាធបត័យនេះហើយមុនធ្វើការរុះរើក្រុមការងារបានជូនដំណឹងតាំងពីឆ្នាំ2018មកម្លេះហើយបានអញ្ជើញគាត់ទាំង27កុម្ភៈមកធ្វើការណែនាំនិងធ្វើកិច្ចសន្យាដល់ពួកគាត់ជាច្រើនដងមកហើយមុននឹងក្រុមការងារចោអនុវត្តច្បាប់មុន ធ្វើការរុះរើផ្ទ ோம் ទាំង27ដោយមិនអនុញ្ញាតឲ្យ Samsung និងការតំត្រៀមដីប្រៃរបស់រដ្ឋបន្តឡើយលោកបានបាជៈថាចំពោះជនខលខូចទាំង27ខួសារខាងលើក្រមការងារសូមឲ្យដកខ្លួនចេញពីទីតាំងខាងលើនេះហើយឈប់ກັບតំត្រៀមដីរដ្ឋជាដំបន់ការពីអូសៀនជាតិធ្វើជាកម្មសិទ្ធិបន្តទៀតព្រោះវានិងប្រឆោមនឹងផ្លូវច្បាប់ទៀតផងលោកឯងចាន់ភារាបានឲ្យដឹងថាការចង់ធ្វើការសម្រាប់សម្រួលរបស់អាជ្ញាកาสាលាដំបូខេតជាមួយមន្ត្រីបរិຫານខេតនិងមន្ត្រីការពីអូសៀនជាតិលោក ការជន់ដំណឹងដល់រដ្ឋបាលខេត្តរុចររហើយ។តាមបីសំស៊ីក្តីសម្្រាច់ក្នុងការចោទរុសរើខ្ទមអណ ாத បត័យដែលក្រុមជន់ខិលខូចលួចសាងសង់និងកាប់ទុនត្រៀនដីរដ្ឋស្ថិតនៅដំបន់ការភៀឧសៀនជាតិធ្វើជាកម្មសិទ្ធិរបស់ខ្លួនដោយមិនមានច្បាប់អនុញ្ញាតចេញដោយរដ្ឋបាលខេត្តនិងអាជ្ញាធរដែនដីនោះ។លោកបានបន្តថាការកាប់ទុនត្រៀននិងការសាងសង់ខ្ទមយ៉ាងអណ ாத បត័យជាដីរបស់រដ្ឋស្ថិតនៅដំបន់ការភៀឧសៀនជាអំពើខុសច្បាប់ដ៏ធ្ងន់ធ្ងរហើយ។នឹងត្រូវប្រជុំនឹងផ្លូវច្បាប់ទៀតផង។ហើយដូចនេះសូមបងប្អូនជោគ កាប់ទន្ទ្រានដីរបស់រដ្ឋធ្វើជាកម្មសិទ្ធិបន្តទៀតនាំឲ្យមានការប្រឈមនិងផ្លូវច្បាប់មានតោសដល់ខ្លួននាងខ្ញុំវល្យកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដាល់ក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Infermix 3មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះថារ៉ាហប់ជុំ Body Serum ស្បែកសុស្អាតក្លិនក្រអូបនិងជឿជាទឹកផ្លែឈើសុខភាពហោជី ជួយមើលថែសុខភាពលោកអ្នក